គឺជាប្រវត្តិសាស្ត្រមួយសម្រាប់ប្រទេសកម្ពុជាសម្រាប់ប្រជាជនកម្ពុជាដែលយើងឈានជើងចូលទៅក្នុងវិស័យឧស្សាហកម្មយានយន្តនៅកម្ពុជាហើយក្រុមហ៊ុន AMA គឺជាក្រុមហ៊ុនដែលយើងនាំយកមករបត់នៃការផ្លាស់ប្ដូរហ្នឹងមកកម្ពុជាយើងផ្លាស់ប្ដូរមកកម្មមុនគ្រប់យ៉ាងយើងយកចូលមកតបមកយើងដំឡើងឥឡូវយើងផលិត XL XLT Wild Truck អញ្ចឹង Ranger ហ្នឹងយើងមាន3ហើយយើងមាន Everest ហ្នឹងយើងមាន2យើងមាន Everest Sport Everest Titanium Territory យើងមានតែ Titanium ឯងហើយចុងក្រោយអរគុណហើយខ្ញុំនឹងជា Tour Guide